ubuntu server អត់មាន user interface យើងត្រូវបង្កើត user យ៉ាងម៉េចហើយចុះគ្រប់តែយើងត្រូវធ្វើម៉េចទៅវិញដែរអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការគ្រប់គ្រង user នៅក្នុង ubuntu server និងការគ្រប់គ្រងក្រុមនៅក្នុង ubuntu serverសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះចន្ទធីគឺជា instructor នៅក្នុង channel រៀន Linux ខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នាឲ្យចេះពី ubuntu server បើបងប្អូនអត់ទាន់បាន subscribe ទេសូមជួយចុច subscribe ដាក់រូបកណ្ដឹងដើម្បីទទួលព័ត៌មាននៅពេលដែលមានវីដេអូថ្មីចូលក្នុង channel មុននឹងចូលទៅដល់ក្នុង system ដែលខ្ញុំត្រូវ demo ឲ្យបងប្អូនមើលខ្ញុំចង់និយាយអំពី user នៅក្នុង ubuntu server ឬក៏ Linux ដទៃទៀតអញ្ចឹង user root ហ្នឹងគឺជា user default វាមួយគឺជា super user ដែលមានសិទ្ធិក្នុងការធ្វើអ្វីៗគ្រប់យ៉ាងនៅក្នុង system អាចលុប create ឬក៏ install អីផ្សេងៗទាំងអស់នៅក្នុង system Linux អញ្ចឹងមិនថា Linux នៅក្នុង distribution មួយណាទេគឺតែតែមាន default user root នៅពេលដែលយើង install ubuntu server អញ្ចឹងចំណុចមួយនោះគឺវានឹងឲ្យយើងបង្កើត user មួយដែល copy root អញ្ចឹង user នោះគឺខ្លាចទៅជា administrator នៅក្នុង system ហ្នឹងដោយឡែកនៅបើសិនជាយើងបង្កើតគេហៅថា VPS virtual private server នៅ cloud អញ្ចឹងuser root គឺជា default user អញ្ចឹង cloud ជាទូទៅគេនឹង generate នៅ password មួយហើយ email password នោះមកកាន់ email យើងដើម្បីឲ្យយើងនឹង access SSH ចូលទៅក្នុង server អញ្ចឹងបើសិនជាយើងបញ្ចូលទៅក្នុង physical server យើងធម្មតាអញ្ចឹង user root default គឺអត់អនុញ្ញាតឲ្យប្រើទេ disable ក៏ប៉ុន្តែយើងនៅតែអាច enable វានៅយកមកប្រើវិញបានដដែលតោះអញ្ចឹងយើងនឹងចូលទៅមើលក្នុង system ទាំងអស់គ្នាអូខេតោះអញ្ចឹងយើងចាប់ដើមទៅមើលក្នុង server របស់យើងអញ្ចឹងយើង remote ទៅកាន់ server របស់យើងសិនអញ្ចឹងខ្ញុំ cd.sh ហើយខ្ញុំប្រើ sh ដល់ឯដើម្បី IDOSA ហើយ svr1 add 1.3អូខេយើងចូលបានហើយអញ្ចឹងឥឡូវនេះយើងខ្ញុំនេះយើងចូលទៅក្នុង server របស់យើងបានហើយអញ្ចឹងឥឡូវនេះគឺយើងធ្វើការនេះគឺជា user របស់យើងធម្មតាអញ្ចឹងкогдаយើងចង់បញ្ចូលយើងត្រូវតែប្រើ user root អញ្ចឹងក្នុងការបញ្ចូល software ផ្សេងៗហ្នឹងគឺក្នុងការចូល root user មានពីររបៀបទី1គឺយើងប្រើ sudo នៅខាងមុខបន្ទាប់មកយើងនឹងធ្វើការ install បានទី2គឺយើង switch user ហ្នឹងទៅជា user root ដើម្បី switch user ហ្នឹងគឺយើងត្រូវ sudo su -minus ជាងយើងប្រើ command មួយនេះគឺបានថាយើង switch វាទៅ user root អញ្ចឹងយើងវាយ password របស់ user ហ្នឹងតោះមកយើងអាច log ចូលទៅកាន់ user root បានបើសិនជាកាលណាយើងមានសិទ្ធិជា user root ហើយគឺយើងអាចធ្វើអីក៏បានដែរនៅក្នុងនោះយើងមានគេហៅថាយើងជា super user ហើយអញ្ចឹងយើងធ្វើអីបានឥឡូវខ្ញុំអត់ទេខ្ញុំចង់ធ្វើវាដោយយើងប្រើ sudo អញ្ចឹង sudo ដល់ខ្ញុំចង់ install កម្មវិធីមួយឈ្មោះថា tmux apt install tmux អូខេយើង install ហើយអញ្ចឹងនៅពេលអញ្ចឹងឧទាហរណ៍បើយើងចង់បង្កើត user ឥឡូវនេះយើងធ្វើការបង្កើត user ដែលយើងការបង្កើត user យើងមានពីររបៀបនៅក្នុង ubuntu ទី1គឺយើងប្រើ command useradd ហើយនឹង add user អញ្
ចឹងពីរហ្នឹងគឺជា comment ដែលបង្កើត user ដូចគ្នាតែអ្វីដែលខុសគ្នាបើសិនជាយើងប្រើ useradd មានន័យថាយើងបង្កើត user ចូលក្នុង system ក៏ប៉ុន្តែវាមិនបង្កើតនៅ directory ឲ្យយើងទេអញ្ចឹងយើងត្រូវតែបង្កើតបើសិនយើងចង់បង្កើត user តាម comment ហ្នឹងគឺយើងត្រូវតែបង្កើត folder home directory ដូចជា home directory ហ្នឹងសម្រាប់ឲ្យទៅ user មួយហ្នឹងហើយយើងនឹងធ្វើការ set password ទៅឲ្យ user ហ្នឹងអញ្ចឹងយើងអាចប្រើ user ហ្នឹងបានតែដល់ហើយទៅពេលដែលយើងចង់ប្រើ add user គឺអញ្ចឹងគាត់ថាយើងប្រើ comment ហ្នឹងគឺវានឹងបង្កើត user ឲ្យយើងវាបង្ហាញនៅគេហៅថា group ទាំង group ID ទាំង group អីហ្នឹងគឺបង្ហាញឲ្យយើងហើយវានឹងឲ្យយើងដាក់ password នៅពេលនោះតែម្ដងហើយវាបង្កើត user បង្កើត home directory ឲ្យ user ហ្នឹងតែម្ដងជាមួយនឹង default file បើសិនយើងចង់កំណត់អញ្ចឹងរបៀបខុសគ្នាពីរហ្នឹងទី1គឺ useradd ទី2គឺ adduser គឺវាបង្កើត home directory ឲ្យយើង automatic នឹងសួរយើងឲ្យដាក់ password នៅពេលដែលយើងបង្កើតវាជាមួយនឹង username full name និងព័ត៌មានមួយចំនួនតែចំណែកតែ useradd គឺវានឹងបង្កើតចូលក្នុង system យើងតែម្ដងដែលយើងបើសិនយើងចង់បាន folder home folder យើងត្រូវតែ define វាអូខេអញ្ចឹងឥឡូវខ្ញុំបង្កើត user ដោយប្រើ useradd អញ្ចឹងឧទាហរណ៍ខ្ញុំចង់បង្កើត user មួយខ្ញុំប្រើ sudo ខ្ញុំប្រើ useradd អញ្ចឹងដើម្បីបង្កើត directory ខ្ញុំដាក់ .d នៅក្នុង home ដោយសារតែខ្ញុំប្រើ jdo អូខេហើយខ្ញុំប្រាប់ដាក់ flag m មានថាខ្ញុំបង្កើត user នេះគឺសម្រាប់ខ្លួនឯងមានថា user jdo អញ្ចឹងឈ្មោះ user jdo ប្រាប់ system ថានេះគឺជា user ខ្លួនឯងទេបង្កើត folder មួយឈ្មោះថា jdo នៅក្នុង home អញ្ចឹងយើងធ្វើការ list វាមើល ls.l និង list ហើយយើងមើលនៅក្នុង home តើមាន user នេះដែរមាន directory នឹងដែរអត់មាន directory jdo ហើយតែអូខេយើងឃើញតែមានអញ្ចឹងយើងបង្កើតថា jdo យើងឃើញមានគឺមាន user jdo group jdo ហើយក្នុង folder ឈ្មោះថា jdo ចំណែក password គឺអត់មានអញ្ចឹងយើងត្រូវតែដាក់ password ឲ្យទៅ user ដើម្បីផាក់ថា password ឲ្យ user យើងប្រើ sudo passwd ឈ្មោះ user អូខេអញ្ចឹងវាឲ្យដាក់ password អូខេ successfully អញ្ចឹង user នេះគឺយើងអាចប្រើបានអូខេខ្ញុំនឹងបង្ហាញនៅមួយទៀតដែលគឺ add user ចាំមើលជាងខ្ញុំប្រើ sudo add user តមកខ្ញុំនឹងដាក់យកឈ្មោះ user តែម្ដងឧទាហរណ៍ថា Jan អញ្ចឹងវានឹងបង្កើតនៅ group ID user ID home directory ហើយនឹង default file ឲ្យយើងហើយវានឹងឲ្យយើងដាក់ password តែម្ដងឧទាហរណ៍ខ្ញុំដាក់ password វានឹងសួរឈ្មោះពេញខ្ញុំអាច enter ហើយ enter អញ្ចឹងខ្ញុំចូល list l មក home តើមាន folder ចានដែរទេអូខេយើងឃើញមានថាមាន user ចានមាន home directory មាន folder ឈ្មោះថាចាននៅក្នុង home ហើយនឹងមាន user ចានហើយនឹង group ចានអញ្ចឹងនៅក្នុង ubuntu គឺកាលណាបង្កើត user មួយជាង automatic វានឹងបង្កើត group មួយឲ្យ user នឹងតែម្ដងអូខេអញ្ចឹងដើម្បីdelete user អត់មានពិបាកទេយើងក៏វាយ sudo useradd ដូចគ្នាយើងទាំងពីរនេះគឺយើងអាចដាក់ useradd តមកយើងនឹងដាក់ឈ្មោះ user ដែលយើងចង់លុបក៏ប៉ុន្តែបើសិនជាយើងលុបបែបនេះគឺយើងបានថាវាលុបតែ system ទេវាលុបតែ user ចេញពី system ទេអ្វីដែលវាមិនលុបគឺ
folder folder គេហៅថា folder របស់ user ហ្នឹងគឺវាអត់លុបទេវានៅក្នុង server យើងដដែលតែបើសិនជាយើងចង់លុបវាទាំងអស់នោះយើងគ្រាន់តែដាក់ $, ហើយនឹងឈ្មោះ user ដែលយើងចង់លុបអញ្ចឹងкогдаយើងដាក់ comment បែបនេះវានឹងលុបរាល់ folder home folder របស់ user ហ្នឹងគឺវាលុបចេញទាំងអស់ពី system តែម្ដងតោះអញ្ចឹងយើងមកមើលfile 2នៅក្នុង ubuntu server យើងហ្នឹងគឺដើម្បី check user សម្រាប់ check user ហើយនឹង group id នៅក្នុង user របស់យើងហ្នឹងគឺមាន2 file ដែលយើងវាមាន2 file ហ្នឹងសំខាន់នៅក្នុង ubuntu server ដែលយើងត្រូវ check ទី1នោះគឺយើងត្រូវ check លើ etc passwd ហើយមួយទៀតគឺ file etc shadow អញ្ចឹងវាមាន etc passwd នៅសារតែយើងអត់ដែរអញ្ចឹងឧទាហរណ៍ថាខ្ញុំគាត់តែចង់ឲ្យបងប្អូនមើលទាំងអស់មួយទៀតគឺ etc shadow អញ្ចឹងវាមាន2 file ហ្នឹងដើម្បីយើង check user ហើយនឹងcheck user នៅក្នុង system ubuntu អញ្ចឹងដើម្បី check អញ្ចឹងfile ទី1ឈ្មោះថា passwd គឺសម្រាប់ check user site group group id អីផ្សេងអញ្ចឹង file មួយនេះគឺយើងអាច view នៅ user ធម្មតាបានឧទាហរណ៍ថាខ្ញុំប្រើ user ធម្មតាដើម្បី view វា passwd អញ្ចឹងនៅក្នុង file នេះគឺយើងឃើញមានឈ្មោះ user ឧទាហរណ៍ឃើញឈ្មោះ user ដែលយើងបានបង្កើតនេះទាំងនេះសុទ្ធតែជា file គឺជាសុទ្ធតែជា user ក្នុង system អញ្ចឹងនេះគឺជា user ដែលយើងទៅបង្កើតមុនហ្នឹង0ហើយនឹងចានហើយវាមាន x អញ្ចឹង column ទី1គឺជាឈ្មោះ user column ទី2ដាក់សញ្ញា x ទី3គឺជា group user id ហើយនេះគឺជា group id នេះគឺជាទីតាំង folder the script ហើយនេះគឺជាឈ្មោះនេះគឺជា x នេះគឺ password នេះគឺជា password ហើយនេះគឺជា group user id នេះ user id នេះគឺជា group id ហើយនេះគឺជាទីតាំងdirectory ហើយនេះគឺជាទីតាំង script ដើម្បី run អញ្ចឹងនេះគឺប្រើ bin sh ក្នុងការ run script ហើយនេះគឺប្រើ bin bash ដើម្បី run script អូខេចុះចំណែកឯ etc shadow វិញក្នុងចំណែក etc shadow នេះគឺតើតែមានសិទ្ធជា root ទើបបានអាច view វាឃើញអញ្ចឹងដើម្បី view វាឃើញអញ្ចឹងយើងត្រូវប្រើ sudo cat etc shadow អញ្ចឹងនេះគឺជា file របស់ system របស់យើងហ្នឹងទី1គឺឈ្មោះ user នេះគឺជា file password នេះគឺជា hash key password គេហៅថា hash password អូខេអញ្ចឹងលេខខាងមុខនេះគឺជាចំនួនថ្ងៃដែល password បាន create អញ្ចឹងវា count តាំងពី system នឹងបានកំណត់មកតែអញ្ចឹងយើងឃើញលេខចំនួនថ្ងៃវាច្រើនអញ្ចឹងទី2នេះគឺជាចំនួន minimum នៃ password ដែលត្រូវការផ្លាស់ប្ដូរបើថាយើងដាក់7ថ្ងៃផ្លាស់ប្ដូរអីចឹងទៅបើដាក់0មានន័យថាគឺអត់កំណត់នៅ password expire ទេនេះគឺជាចំនួន maximum day ដែល password នឹងត្រូវ expire អញ្ចឹងបើសិនយើងដាក់ចំនួន9នេះគឺមានន័យថា password ហ្នឹងក៏អត់មាន expire ដែរចំណែក7នេះមានន័យថាបើសិនជាវា expire វា alert ប្រាប់យើងមុន7ថ្ងៃនេះគឺជាតួលេខដែលយើងប្រាប់នៅក្នុងនេះគឺជាចំនួនថ្ងៃដែលយើងបង្កើតឧទាហរណ៍ឡើយនេះគឺតួលេខផ្សេងគ្នាដោយសារយើងបង្កើត
ក្រោយនេះចឹងវា count ថ្ងៃចំពោះប៉ុណ្ណេះ minimum day to change password 0 maximum day change password is 999 and 7 alert before 7 day នេះក៏ដូចគ្នានេះថ្ងៃថាវាថ្ងៃតែមួយចឹងតួលេខនេះក៏ដូចគ្នាចឹងយើងអាចមើលមួយទៀតថា user password ហ្នឹងប្រហែលថ្ងៃហើយយើងអាចប្រើ sudo យើងអាចប្រើ sudo passwd -s ជាមួយនឹង user ឧទាហរណ៍ថា jedo ចេញvào jedo create ថ្ងៃ10ខែ11ថ្ងៃទី20ឆ្នាំ2020 minimum 0 maximum 7ថ្ងៃអូខេនេះគឺបើសិនជាយើងវាយ comment បែបនេះវាគ្រាន់តែជារៀប format ឲ្យស្រួលឲ្យយើងមើលងាយស្រួលតែប៉ុណ្ណោះអូខេមេរៀនយើងគឺមានប៉ុណ្ណេះសូមអរគុណបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បាន subscribe ទេសូមចុច subscribe ចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗនៅពេលដែលខ្ញុំបាន upload បន្តទៀតបើសិនជាបងប្អូនមើលហើយមានចម្ងល់សូម comment សួរនៅខាងក្រោមឬក៏មានច្បល់អីផ្សេងៗសូម comment នៅខាងក្រោមដើម្បីឲ្យខ្ញុំបានដឹងនិងខ្ញុំបានឆ្លើយតបទៅមួយបងប្អូននិងឆ្លើយនៅសំណួរដែលបងប្អូនចង់ដឹងសូមអរគុណសូមជួបគ្នានៅវីដេអូក្រោយៗទៀត